ក្រុមប្រគំទូប្រអង្គម្ចាស់មហន្តាទូប្រគំជំញុំជិះគ្រូស្នែក្រាបទូអាយហ្នឹងឯងតាំងខ្លួនជាគ្រូស្នែដើម្បីមកដាក់ស្នែឲ្យមយូរាស្លាយយើងនោះក្រុមប្រគំទូប្រអង្គយើងបានប្រកាសឲ្យថាអ្នកណាក៏ដោយឲ្យតែដាក់ស្នែមយូរាព្រមស្លាយយើងនឹងប្រគល់មកជំញៀងនគរឲ្យគេជាអ្នកគ្រប់គ្រងថែរក្សា ក៏ប៉ុន្តែបើដាក់ស្នែមយូរាគេមិនព្រមស្រឡាញ់យើងឯងដឹងច្បាស់ហើយគ្មានលទ្ធផលគ្មានក្បាលបោកទៅវិញទេបងក្រុមប្រគំទូប្រអង្គម្ចាស់មហន្តាបើកាលណាគ្រូស្នែទូប្រាប់បង្គំជិះខ្ញុំនេះធ្វើឲ្យយូរាមិនស្រឡាញ់ប្រអង្គម៉ាទេនោះទូប្រគំជិះខ្ញុំថ្វាយជីវិតក្រាបទូបានបើឯងដឹងច្បាស់បែបនេះទៅហើយនោះឯងសម្រេចចិត្តដល់ខ្លួនឯងបែបនេះរួចហើយបាន យើងប្រកលអាកាសឲ្យដាក់ស្នាមយូរ៉ាឲ្យស្រឡាញ់យើងចុះសូមប្រអងស្រឡាញ់យើងគង់ក្រាបទូលថាធ្វើប្រអងម្ចាស់មហន្តាបើកាលណាចង់ឲ្យទូប្រាប់បង្គំទីខ្ញុំធ្វើស្នែនោះនោះតាតែប្រអងប្រកលការឲ្យទូប្រាប់បង្គំទីខ្ញុំមកក្រាបទូលបានន័យថាមុននឹងឯងធ្វើស្នែអមយូរ៉ាស្រឡាញ់យើងឯងចង់បានផ្កាពីយើងមែនទេក្រាបបង្គំទូល ហេតុអីក៏ឯងចង់បានផ្កាពីយើងព្រោះថាវាជាមយូរ៉ានៅក្នុងផ្កានេះមែនទេត្រូវហើយបកកណាទូប្រាប់បង្គំទីខ្ញុំមិនបានផ្កាមកទីទូប្រាប់បង្គំទីខ្ញុំមិនអាចប្រើមុនទីជីបានទេប្រអងបានបើឯងយកផ្កាទៅហើយធ្វើអមយូរ៉ាព្រមស្រឡាញ់យើងវាមិនអីទេបើអមយូរ៉ាមិនព្រមស្រឡាញ់យើងទេឯងប្រកាសជាមានទោសដល់កបុតក្បាលហើយបី ក្រុមប្រគំទីខ្ញុំទូថ្វាយហើយតោះតែយកផ្កាហ្នឹងឯងទៅបាញ់មយូរ៉ាស្រឡាញ់យើងមយូរ៉ាអូនបានបងយល់ប្រុសទាំងអស់ឲ្យតែអូនប្រុសស្រឡាញ់បងបងប្រគល់អ្វីគ្រប់យ៉ាងនេះជាផ្កាសូមអរប្រគុណព្រះអង្គខ្ញុំត្រង់ស្រេចជាគូក្រុមមើលបានសម្រេចណាបើមិនបានសម្រេច
ชีวิตไอ้ตรึกใส่ฮ้อยปจุราปจุราโอนอังมนุษย์ทำเนี่ยបងមកជួយអូនហើយបច្ចាបងអើរកចាំមកទៅដល់អូនបច្ចាបងជួយខ្ញុំមិនចាស់ចេញពីទីនេះផងមិនអីទេយូរ៉ាបងជួយអូននៅបានអើប្រោបច្ចាមហន្តាទូបកុំទូខ្ញុំឮតតគ្នាថាប្រអងមានតែហូបវិញ្ញាណខ្លាំងពូកែណាបកកណាបានដើរហូបវិញ្ញាណរូបជាមួយហើយនោះបយុរាពុតជាស្រឡាញ់ពុតថាទូកុំជាខ្ញុំមានបុជីនៅគ្រូស្នេហ៍បន្ថែមទៀតពុតប្រកបណាស់យើងមានដៃហូបវិញ្ញាណពុតប្រកបបែបអូប៉ុន្តែឯងនិយាយថាបើមានដៃហូបវិញ្ញាណនេះឯងនឹងធ្វើឲ្យបយុរាស្រឡាញ់យើងមែនទេកណាឆៃពិសេសប្រអងល្អណាស់អូប៉ុន្តែយើងសុំប្រាប់ឲ្យហើយណាដៃដោះវិញ្ញាណនេះយើងមិនដែរឲ្យឃ្លាតឆ្ងាយពីខ្លួនយើងបានឡើយចុះបើយើងមិនយកដាវវិញ្ញាណនេះឲ្យឯងឯងមិនអាចធ្វើអបយុរៈឆ្លាញ់យើងទេក្រាបបង្គំទូលអូលើមុនវិជិទុប្រាប់បង្គំទីខ្ញុំមិនអាចនឹងឲ្យមយុរៈឆ្លាញ់ព្រះអង្គបានទីព្រោះត្រាតែបាននឹងដាច់ហូបវិញ្ញាណមកពីមុនដែរប្រទូបាទយើងប្រកល់ដាវដកវិញ្ញាណនេះឲ្យទៅឯងអូប៉ុន្តែបើឯងធ្វើអបយុរៈឆ្លាញ់យើងហើយថាប្រកុលដៅដកវិញ្ញាណឲ្យយើងវិញកណាថ្លៃផ្សេងប្រអងអូប៉ុន្តែបើមយុរាមិនឆ្លាញ់យើងទេយើងនឹងសម្លាប់ឯងចូលទៅទីនេះតាមបានទេសន្យាប្រទូលើមិនឲ្យក្រោយឲ្យតែមយុរាព្រមឆ្លាញ់យើងកណាថ្លៃផ្សេងសូមប្រអងជួយលទុប្រាប់បង្គំទីខ្ញុំចង់ទូប្រាប់បង្គំទីខ្ញុំនឹងជួយប្រអងបានដូចជាចម្លែកពីមុនមកគ្រូស្នែជាច្រើនហើយមិនដែលទៀមទាយកដៃដកវិញ្ញាណទេអូប៉ុន្តែណាហោចចុះអាយជិតណាហេតុអីក៏ហ៊ានមកដណ្ដើមដៃដកវិញ្ញាណពីអញបែបនេះទៅវិញអាបហន្តាអូអាករិតអាសន្តុរយុមិនលឹកស្មានថាឯងសងគុណលោកគ្រូបែបនេះទេយើងមិននឹកស្មានថាឯងចុះបាទយើងដឹងថាឯងយើងមិនប្រកល់ដៅវិញ្ញាណឲ្យឯងទេឯងនឹកស្មានមកដល់មែនទេត្រូវហើយក្រពើមកវិញបឹងទោះបីជាឯងបានដៅដល់វិញ្ញាណយើងគូយើងមិនដាច់ខ្លាចឯងមួយក៏ស័យសក់ហើយវិញThank you.
ai mà lừa sân đó giữ từ chui ple mà hai xây là bao nhiêu sân không lên nách bạc rú giang mạch hai mà hát trong địa sâm nách bạc rú cùng cho chân áp ta sâm lắp vì ai bán tư sâm nách bạc rú đại hai mà hát trong địa dường đang chấp ba tha viên mình chỉ là dường đang hai tớp viên hiện kịch tranh bị dường mình ta phải nói về ta đang đang hốt bị nhiên bị dường bàn tiết à cái này tụ bay ai chết đó cầm hai nhà có đây tụ mà hòn ta giờ đi tạm cho cam cho bị ai rồi hốt đó ai bắt bông này chui chuyện mà không biết mà lúc rồi à thưa làm nào tạm sống lạp bia, có mọi bia ruột nó lớp hai nơi đi tên Đây Bây giờ là Bây đi bỏ một chùi ôn hai Bây giờ là ôn Ôn bây giờ về cái đây sống khâm lăng bây hai Bỏ một chùi ôn bây đi nào bây giờ là ลูกตาสมลูกตาช่วยใจพ่อดำเรพิธีได้ใจบ้านหัดเรียงแจ้งบ้านบ้านมันใจสมลึกหัดดังวงสูงสมเอาไปอยู่ราเนียงกลายจีมนุ่งไปยังพ่อมาดาไปบำรองได้ใจนุ่งปองดังกระทำเป็นที่พ่อลูกตาไปอยู่ราอ่อน ហើយយើងជិះស្រមោចទៅតាប្រាត់ឯងទៅដល់ទីណាគឺយើងទៅដល់ទីនេះអាហ្នឹងតាពេលនេះទោះបីអាណាក៏ដោយយើងនឹងសងសឹកឲ្យលោកតាមិននឹកសមាធិឯងមានចិត្តលោកលុនមហិច្ឆតាធំបែបនេះទេលោកអូនចាំបងទៅគឺកូនចាំណោនថ្ងៃនេះជាថ្ងៃអង្សាររបស់ឯងហើយវៃជាច្រើនឆ្នាំកន្លងមកនេះ យើងបានបណ្ដោយឲ្យឯងរស់នៅក្នុងផែនដីនេះថ្ងៃនេះឯងទៅធ្វើចំណីនៅឋានរស់ឲ្យបីបានយើងក៏ចង់ដឹងដែរថាមុនវាជីរបស់ឯងនេះវាផ្លាំងពូកែអស់ចាញ់អាឡាទៅអាមហាក្រុមនេះមហាក្រុមនេះអាប់លើកអាវុធសម្រាប់អាមហន្តា Đại hô tình nghĩa là bọn anh đi lên sập lá bay hả? À, có biết? Thank you.
ឯគ្នាតែប្រមាណឆ្នាំតែប៉ុណ្ណោះយើងមិននឹកស្មានថាឯនេះមានបជាខ្លាំងពូកែដល់ថ្នាក់នេះសោះបាទអាក្រេតឯមានមុនបជាអ្វីឆាប់បច្ចញអស់មកថ្ងៃនេះយើងនឹងប្រមាណបជាសម្លាប់ឯនៅទីនេះហើយមក ไอ้ครบไหลจรนะเฮ็ดเอาไว้กำหนดเลือกเปียไอ้ใบพลาสพะน้องอ้อแต่เฮ้ยอากเรดไอ้เป็นนักทายเยอะนี่จิตนานาเด้อคือไอ้คืออำหันตานั่นเฮ้ยไอ้ยกจะล้อมเฮ้ยเยอะมันแม่นมหันตาเด้เยอะจะสนัดสมนิกรด ដែលមកចងកម្មចងពៀពួកឯងតាំងពីហ្នឹងហើយអូនេះបញ្ជាក់ថាដូចវិញ្ញាណរបស់ឯងបានចូលសណ្ឋិតក្នុងខ្លួនមហន្តាមែនទេហើយមកនេះគ្រុតពីលងប់ដោយការមកចងពីពេលនេះបើកាលណាឯងមិនភ្ញាក់រលឹកចាញ់ពីរាងកាយមហន្តាទីនោះកុំថាជឿមិនបានប្រាប់ណាអាក្រេត យើងបានប្រាប់ឯងហើយថាឯងបានបាញ់ទម្លាក់យើងធ្វើឲ្យយើងបាត់បង់នេះអាជីវិតឥឡូវនេះដល់ថ្ងៃសារពួកឯងទៅពីរហើយយើងនឹងឲ្យពួកឯងទាំងពីរកັບសម្លាប់គ្នាមិនឲ្យពួកឯងនេះជួបគ្នាតទៅទៀតទេបានឯងខាងដល់យើងយើងនឹងរំលាយដួងវិញ្ញាណឯងទៅពេលនេះអាចសាមនីគ្រុត អមហន្តឥឡូវនេះដល់ពេលវេលាដែលឯងលាប់ចំនួនយើងហើយវៃថ្ងៃនេះយើងនឹងឲ្យបងប្អូនពួកឯងទាំងពីរនេះមិនអាចរស់នៅជាមួយគ្នាអស់មួយជីវិតទេដាច់សាមមនីគ្រុតឯងឆាប់ចេញពីរាងកាយមហន្តាភ្លាមលោកតាសុរតាជួយកណាផង ដូចដើមពីហើយមែនទេហេតុអីបានជាគ្នាមកដល់ទីនេះដែរអរតាយ៉ាងម៉េចទៅរឿងទាំងអស់នេះឯងគិតដាក់ស្វាងឡើងទៅអស់ជើងមិននឹកស្មានថាឯងធ្វើបែបនេះទេមនុស្សរាជឿសម្លាញ់ស្មាននឹងជីវិតតើអូនវិញ្ញាណលោកតាក៏ប្រទានឲ្យយើងចង់តែឲ្យយើងមុនពេលលោកតាសំគំអង្គ ត្រូវសងគុណលោកតាឯងដឹងទេលោកតាបានសង្កត់បាត់ទៅហើយដោយសារតែឯងណាអមហន្តាថាម៉េចលោកតាសង្កត់បាត់ហើយដោយសារតែទូប្រាប់មកគុំមែនទេដោយសារតែឯងនឹងហើយហេតុអីហេតុអីក៏មានរឿងបែបនេះទៅវិញពុទ្ធោលោកតាទូប្រាប់មកគុំហើយបើតាសម្លាញ់ ចឹងមិនបន្តឯទេធ្វើបដិជ្ជើងបានបញ្ចប់នៃអាយុជីវិតស្រេចសំរេចគ្រុតបានទីដួងវិញ្ញាណស្រេចសំរេចគ្រុតតាពីបាត់យើងគ្រប់គ្នាបែបនេះហឺដល់យើងមិនប្រកាសថានឹងឯនោះទេតាមមហាសីរបស់យើងជីវិតធម្មតាវិញហើយនឹងអាចអាចស្ដីនិយាយបានមិនដូចពីមុនទីទេ អក្រិតសម្លាញ់ទោះកំហុសទាំងប៉ុន្មានតែយើងបានប្រព្រឹត្តកន្លងផុតមកយើងមិនអាចលើកលែងទោះឲ្យខ្លួនយើងបានជាដាច់ខាត
មហន្តរាយើងមានទោះធ្ងន់ណាស់ដែលយើងបានសម្លាប់អ្នកដែលមានគុណចំពោះរុកយើងមហន្តរាយសម្លាញ់អ្នកដែលធ្វើខុសចេះសារភាពទោះក៏ផងវិធីការប្រផាណាស់បាត់អីទីយើងទីមិនធ្លាប់រស់ជាមួយនឹងគ្នាយើងមិនប្រកាន់ខ្លួនឯងទីអក្រែកសបាយយើងដឹកច្បាស់ណាស់ទោះបីជាយើងរស់នៅទៅលើលោកនេះតទៅទៀតក៏គ្មានអ្នកណាទៅស្វាគមន៍យើងដែរតែនៅមានយើងអយុធាតែប្រាប់ប្រកតចាំមិនចាំមិនចាំបញ្ជូរអត់ទូប្រាប់បង្គំរិទ្ធិទៀតទោះផងតែកន្លងហត់តែទូប្រាប់បង្គំបានធ្វើចំពោះមយូរ៉ាប៉ុន្តែប៉ុណ្ណោះយើងបានធ្វើបបអ្នករកគ្នាយើងបានសម្លាប់លោកគ្រូទោះកំហុសទាំងនេះយើងមិនអាចលើកលែងឲ្យយើងខ្លួនយើងបានច្រៃខាអាក្រែងអាក្រែងអាយថារសាមយូរ៉ាបានល្អណាយើងលាអីហើយគ្រូចៅខហើយអាចៅសុបតោផងឥឡូវនេះចៅតបស្នងគុណលោកគ្រូវិញហើយចៅចៅទៅតាមគ្រូហើយយ៉ាងគ្នាលីអីហើយមហន្តាមហន្តាសម្លាញ់មហន្តាហើយទៅវិញបានទីសម្លាញ់សម្រាប់ចិត្តបែបនេះអាយុជីវិតឯងបកបដល់ខ្លួនឯងសងគុណលោកតាសម្លាញ់អើយសម្លាញ់ទៅចោលខ្ញុំហើយសងគុណវិញ្ញាណលោកខាងសម្លាញ់ទៅកាត់នឹងសុខតេភពចាស់កុំឲ្យចិត្តមុខមានពីវរីនឹងគ្នាទៅទៀតឡើយសម្លាញ់លោកតាកម្ពីពិតជាមានមែនដែលលើលោកនេះអ្នកណាដែលបានសាងអ្នកនោះឯងត្រូវតែទទួលនឹងកម្ពីវរីទាំងអស់ដោយមិនអាចលើកលែងបានឡើយខ្ញុំអូយ
Pak kini oi. Ni prenteng sekol prang maang ni kan mete. Bang mang aku yang macam sekol yang mac. Trong kerja semamai rebah kini macam keram tul. Semamai prenteng rebah macam. Tapi kau je semamai rebah kini tang. Je semamai rebah pening. Kau pentai prang mandai prang kini macam tha prang mien mahai say nuti keram tul. Sampai jumpa di video selanjutnya.